ខ្លួនក្រុមក្មេងស្ទាវចំនួន 9នាក់ក្រោយគម្រាមសាសសាលាម្នាក់យកលុយដើម្បីបាត់បង់រឿងស្រឡាញ់ស្រីក្រុមក្មេងទំនើងចំនួន 9នាក់ត្រូវបានកម្លាំងការិយាល័យនគរបាលប្រមត្តនកម្រិតធ្ងន់សហការជាមួយកម្លាំងអធិការដ្ឋាននគរបាលស្រុកសង្កែខាត់ខ្លួនជាបន្តបន្ទាប់កាលពីថ្ងៃទី 3 ខែវិច្ឆិកាម្សិលមិញនៅចំណុចភូមិអន្លង់វើលឃុំអន្លង់វើលទៅតាមពាក្យបណ្ដឹងរបស់អាណាព្យាបាលសាសម្នាក់ពាក់ព័ន្ធទៅនឹងករណីគម្រាមទីប្រាក់ បតាមលោកជាតិវណ្ណីស្នងការរងទទួលបន្ទុកប្រមត្តនកដាយុតិធធបានឲ្យដឹងថាការខត់ខ្លួនជនសង្ស័យទាំង9នាក់នេះគឺធ្វើយោងទៅតាមពាក្យបណ្ដឹងរបស់លោករស់ឆៃលីអាយុ 9ទទួលពាក្យបណ្ដឹងភ្លាមៗកំពុងសមត្ថកិច្ចក៏បានចុះស្រាវជ្រាវនិងខត់ខ្លួនក្មេងទំនើងទាំងនោះជាបន្តបន្ទាប់ដែលទី1មានឈ្មោះហោមសថាបនាភេទប្រុសអាយុ15ឆ្នាំទី2ឈ្មោះហែមស៊ីណាអាយុ15ឆ្នាំទី3ឈ្មោះម៉េងស៊ីងអាយុ15ឆ្នាំទី4ឈ្មោះសុកសេកនអាយុ15ឆ្នាំទី5ឈ្មោះសុកលីឆៃអាយុ15ឆ្នាំទី6 ចាប់ពីប្រមួយនោះគឺឈ្មោះលីមករាអាយុ18ឆ្នាំទី7ឈ្មោះភិនឆានុនអាយុ15ឆ្នាំទី8ឈ្មោះរុនសួស្ដីអាយុ15ឆ្នាំនិងទី9ឈ្មោះវុនប៊ុនរងអាយុ15ឆ្នាំទាំងអស់គ្នារស់នៅឃុំអន្លង់វើលស្រុកសង្កែខេត្តបាត់ដំបង ម៉ឺន 1,600 ដុល្លារដោយការគម្រាមកំហែងប្រពន្ធពីជនសង្ស័យបានប្រាប់ថាការដែលឈ្មោះឆៃតាក់ឲ្យលុយទៅពួកគេគឺជាថ្នូរក្នុងការបិទបាំងដែលឆៃតាក់លួចស្រឡាញ់ស្រីមិនឲ្យឪពុកម្ដាយដឹងបច្ចុប្បន្នជនសង្ស័យទាំង 9នាក់ត្រូវបានកម្លាំងអន្តរការដ្ឋាននគរបាលស្រុកសង្កែក៏សាងសំណុំរឿងបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តដើម្បីចាត់ការបន្តទៅតាមផ្លូវច្បាប់ ចឹងព័ត៌មាននេះគ្រាន់តែថាដើម្បីបាត់បង់កម្មយពុកម្ដាយនឹងថាខ្លួនស្រឡាញ់ស្រីហ៊ានចំណាយលុយដល់ទៅជិត 20,000 ដុល្លារបាទច្រើនមែនតើបាទហើយយើងអាចនិយាយបានថាជាការចម្រិតទាបប្រាក់ក៏បានឬក៏ក្មេងនឹងគាត់ចុះថា 20,000 ជើងជិត 20,000 ដុល្លារកញ្ញារៀងស្រីច្រើនមែនតើហើយត្រឹមតែជាសិស្សសាលាណាបើនិយាយចំនួននេះបាទច្រើនមែនតើហើយខ្ញុំមិនដឹងយើងក៏មិនដឹងថាពុកម្ដាយនឹងគាត់មានការតាមតឹងយ៉ាងម៉េចខ្លះ ក្នុងការដែលថាចំពោះកូននោះណាកុំឲ្យមានស្នេហានៅក្នុងវ័យសិក្សាដល់ថ្នាក់ក្មេងរូបនេះគាត់ហ៊ានចំណាយដល់ទៅជិត 20,000 ដុល្លារបាទច្រើនមែនតើបើគុណអញ្ចឹងយើងនឹងមើលចំណាត់ការបន្តទៀតតើមានចំណាត់ការយ៉ាងម៉េចសម្រាប់ក្រុមក្មេងស្ទីលទាំងនេះដែលចោតជាប់ចោតពីរឿងចម្រិតទីលុយបាទ